បង្កើតបានមិនងាយបង្កើតបានខាន់ប្រហែលយ៉ាងយូរមកខែយ៉ាងយូរមកខែមិនតដល់ទេសុំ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 និយាយរឿងនឹងតែសុំនិយាយខែផលដែលបង្កើត YouTube នឹងពីព្រោះវាចង់ឈ្នះជាមួយកូនយ៉ាអឺវ៉ាមួយវ៉ាទេវ៉ាខ្ញុំមិនតិចខ្ញុំអើអឺតិចខ្ញុំអឺទេទៀតពីព្រោះពីហៅវាយកមកនិយាយទល់មកគ្នាតែឯងធ្វើ YouTube រាល់ថ្ងៃហ្នឹងណាហើយបានលុយពី YouTube ហ៎ហើយអត់ត្រអញអីបន្តិចហ៎ចាអត់ខ្វល់ព្រោះឯងបានលុយពី YouTube មែនគឺស្រួលអាសួរអញសួរហែងបន្តិចអាកូនជួយមិនដែរអញសួរហែងបន្តិច YouTube ហែងហ្នឹងបានកាយអីខ្លះឡូឡាឡូឡាអញ្ចឹងឯងបានកាយអីអីអីទៅឲ្យអីដល់សង្គមខ្លះឯងបើឯងឆ្លើយត្រូវឯងសុំចុចចុចចាញ់ឯងគាត់តែបោកមកទៀតសួស្ដី Face ស្អីគេ Faster ទាំងគ្នាអូតើលេលលេលពេញហ្នឹងអត់អត់បានអីទាំងអស់ចាអីបាបកណ្ដោអត់និយាយរកវាយូរហើយញោមអានអ្នកធ្វើឲ្យគាត់មានអារម្មណ៍ធ្វើវីដេអូឲ្យនេះអស់វិញចុះអារឿងអា YouTube ហ្នឹងដល់ពេលដឹងវាអត់ប្រយោជន៍វាអត់បានអីដូចជាវាទីបំផុតដល់វាអាអីគេមានឡើងអាវាវាឡើងឡើងឡើងហើយវាបានលុយមកវាហត់តែអត់ត្រអីចាខ្ញុំញីម៉ែជួយបំខ្ញុំណាជួយបំខ្ញុំណាបងធ្វើហុំបាក់អត់យល់ពីខ្លួនឯងអីគេអឹងហើយអឹងហើយឯងជិតងាប់ហើយវាមិនដាច់របស់ឯងហ្មងក្តៅចិត្តទៅហៅវាមិនសួរចាចាបើឯងឆ្លើយបានអញទទួលអញទទួលតែអញខុសបើឯងថាបាត់អា YouTube ឯងធ្វើអីដើម្បីសង្គមខ្លះឯងធ្វើអីដើម្បីប្រយោជន៍ខ្លះអូឯងជាអ្នកណាហើយហើយចេញមកអញ្ចឹងហ៎ YouTube ក៏ចេញតា Facebook ជាអ្នកណាគេអត់ចេញថាចាអីជាអ្នកណាអត់ហ៎គេអត់សួរទេអូយវ៉ៃចេញមកអញ្ចឹងយកមកខ្វល់ទេយើងជាអ្នកណាទេប៉ុន្តែសួរថាឯងកូនអាយឯងគូតែធ្វើអីតាមអញខ្លះណាធ្វើអីគឺដើម្បីផលប្រយោជន៍របស់ប្រទេសជាតិរបស់សង្គមរបស់ផែនដីណានាំគ្នាដាំដើមឈើនាំគ្នា keep low profile ដាក់ខ្លួនអោនអោនដាក់ខ្លួនកំពើងទ្រូងនេះបើសិនជាវីដេអូនេះមានកំហុសខុសឆ្គងតើខ្ញុំសូមអធិស្ឋានបាទអត់ដឹងតែអូវាធ្វើតែវាអត់វាមានតែរឿងឈួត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 ប្រិបជីយាយម៉ៃក៏មានដែរមិនគេចូលចិត្តទេត្រូវទេចាហើយមិនយកមកនិយាយវាថាទី1ទី1វាថាមកឯងចង់មកហែកមុខទី1បានការមិនបានការបែងធ្វើឲ្យឈ្នះខ្ញុំសិនទៅ YouTube ចុះឥឡូវបានមកនេះអូខេអូមីស្ទ25 Computer ឆៃលេអូនឡាយតិចតិចអីបែបនោះទៅជាមានគិតក្នុងចិត្តហើយចាំមើលអញធ្វើ YouTube ដែរអេចាមេប៊ីតចាប់ដើមយើងប៉ុន្តែប្រគល់ឈ្នះហ្នឹងយើងប្រគល់របៀបម៉េចខ្ញុំមាន option 3ទី1រៀបចំកម្មវិធីវាយបោះវាយគ្នានៅលើសៃវៀនមកទី2ធ្វើវីដេអូដុតគ្នាទៅវិញទៅមកទី3តលាក់ distract ទៅវិញទៅមក
គិតម្នាក់មួយគិតម្នាក់មួយអូខេចាំអ្នកនរគ្នាខមមិនខាងខំមួយពុះ this track របស់គាត់ដូចគ្នាទៅវិញទៅមកអូខេទៅពីវិញ YouTube ហើយមួយខែមុនហ្នឹងយល់អត់ចាបើវិញដូចតែគាត់មកដែរមួយខែបានប្រហែលដែរមានបានតាមលោកបានបានអាច YouTube បច្ច័យបានប្រហែលបាន37 30k អឺអឺហើយវានឹងអាហ្វាសេហ្នឹងវាធ្វើមកពីកៅយូរហើយនេះគេធ្វើមកយូរហើយចាអឺដូចណាចាយសុំពេលមួយឆ្នាំតស៊ូមួយអែឲ្យឈ្នះតស៊ូមួយកូនទេអាតស៊ូមួយគេគេជាតស៊ូមួយកូនវាមិនហ៊ានជាយើងព្រោះយើងអូវាទី2វាឆ្លើយថាប្រយោជន៍របស់ដែលវាធ្វើហ្នឹងធ្វើឲ្យពូ still see គ្នាវានឹងមានសេចក្តីសុខសบายសบายចាអឺវ៉ៃអញ្ចឹងអឺម៉េអាខ្ញុំមួយទៀតអត់ចង់និយាយខ្មាស់វាព្រោះវាអាយុ16 17ហើយហ្នឹងចាអាវាសួរថាបើឯងធ្វើទៅរឿងក្រុមផ្សិតហ្នឹងបានអីខ្លះដាក់លូចង្កាយផ្លូវកាយផ្លូវយ៉ាងដាក់លូដាក់លូយ៉ាងកាយព្រៅភ្លៀងមកស្ទះលូចុយអញអត់ដឹងនេះសួរអមីគឺមើលអាអូអាគីលូអញអាគីលូលោកគួយដឹងច្រើនអឺចាឥឡូវវាសរុបសរុបបាទ YouTube របស់ចាអេដែលមានមកក្រាបអរគុណដល់ប្រិមិត្តផងហើយម្ដងយើងឯហ្នឹងមានតែប៉ុណ្្នឹងទេម្នាក់មកផ្ញើ Like Subscribe Share ម្នាក់មួយ